បាទសូមស្វាគមន៍មកកាន់ការប្រកួត Otaku Glory ដែលនេះគឺជាការប្រកួតរវាងក្រុម Naruto បច្ចុប្បន្ននិង The Driller បាទហើយនេះគឺជាការប្រកួតវគ្គ The Blitz បាទនិយាយទៅវគ្គ Blitz Mode នេះគឺលេងតែ5នាទីប៉ុណ្ណោះអាចចាំមើលថាតើយើងលេងលឿនទេបាទ5នាទីចេញមករបៀប9ដូចគ្នាបាទអាយ៉ាអូមកអូខអត់ចាំបាទហើយការប្រកួតនេះផងដែរគឺជាការប្រកួត3 Best of 3បាទ Game Best of 3បាទអញ្ចឹងលឿនលឿនទេ3 game បាទចាំមើលថាgame នេះ5នាទីដំបូងអ្នកក្រុមណាជាអ្នកឈ្នះក្រុមណាជាអ្នកស៊ីមុនបើទៅសនៀមអ្នកលេងតិចតិចខ្លីខ្លីបាទ Best Warrior លេង Julie Sky Drop Black Feather Gara លេង Pin បាទចំណែកខាងក្រុមប៉កកំហំនេះវិញផងដែរបាទគឺ Danka គាត់លេងនៅបាទ Danka លេង Koska Grey PDX លេងJulie គ្នាបាទហើយចំណែក Sand Cop នេះគាត់លេង Ringo បាទអីយ៉ាចេញមក LT ចំ Julie ដូចគ្នា Julie នេះអស់ពាក់កណ្ដាលJulie នេះបាញ់ LT វិញអត់ត្រូវទេចាក់ចុះឡើងចុះឡើងចុះឡើងបាញ់ចុះឡើងចុះឡើងនៅតែមិនទាន់មានណាគេ kill ណាគេបានទេបាទបាទ level 10 level នេះហើយបាទស្រួលវាយគ្នាណាអោះមកជាប់2នាក់ហើយហក់ចំអោះទាញមកចូលទៀតចំស្លាប់ Ringo មួយហើយឥឡូវនេះសល់តែ Koska ទេ Koska ចាប់ ulti ទៅលើ hero សាំងនោះឥឡូវតែស្លាប់ Koska ដូចគ្នាដែលសល់តែម្នាក់ទេខាងក្រុមក៏ហមជន់មួយហក់ចំមួយទៀតអូចាប់ហើយបាត់3 kill តែម្ដងបាទឥឡូវនេះ 3-0 ហើយແລະພໍຕາແຕ້ມຫມູ່ຊັ້ນບາລະໄດ້ຕ ્રી ມຄົນໄວ້ຄືນີ້ຕິດໃຫ້ບາອັດຈັງຮໍລຸຍປະມານເດຈວນໂຈມຸ້ຍបាញ់ slow ទៅលើ Black Feather ឥឡូវនេះ Koska ចាប់ Black Feather តែ Black Feather block ជាប់ឥឡូវអស់ចូលមកតែគាត់ចាប់ទៅ pin stun ជាប់ពីណា ulti 13នេះឯណោះបាទរបស់ Best Warrior Julie ឥឡូវ Julie បាញ់ ulti វិញតែចំតែមួយទេតែ Julie របស់ខាងបងកំហំនេះស្លាប់ហើយ Koska Ringo ក៏ស្លាប់ដែរសោះតែ Koska មកទៀតឥឡូវនេះ Ace បាត់ទៅហើយបាទតែក្នុងវគ្គនេះអត់មាន Ace ទេប៉ុន្តែវិញក៏សម្រាប់បាន3អ្នកទៀតហើយឥឡូវនេះឃើញថា kill 9ទៅនឹង0ចាប់ណាស់បាទដើរវិញវាយឥឡូវខាងក្រុមមកកំហំបានបវាយសម្រាប់វិញហើយលើបានមួយវិញហើយបាទបាទបាន2 hero បាទជន់ single crystal miner អូវ៉ាន់អូប៊ីបាទម៉ាញ់ប៊ីស៊ីប៉ែបានតែមិនបានទេបាទបាញ់ចូលទៅហើយឥឡូវ ulti មួយទៀតហើយរីភីនសាឈិនតែខ្លះណាស់ដល់បានទៅ Ringo បាញ់ជាមបាញ់ឥឡូវបាញ់តសាក់វិញឥឡូវស្លាប់អស់ខាង2ហើយខាងប៉ូខៀវហក់ចូលវាយទៀតសំមកឯងទេបាទ3យ៉ា12ទៅនឹង11 kill អូបាទឥឡូវនេះនាទីទី4កន្លះហើយចាំមើលក្រុមណាអាចឈ្នះបានហ្គេមនេះអូឡេវជាជាមបុកប៉មហើយឲ្យបានស្មើ14ហើយដែរគេថាខាងងងគាត់ comeback វិញឥឡូវគាត់ថយក្រោយហើយចិត្តដាច់នីតិហើយចូលបាទហ្គេមចប់ហើយត្រឹមតែ5នាទីបាទគឺ14ទល់នឹង12បាទបាទអញ្ចឹងសូមអបអរសាទរទៅក្រុមហានដែលអ្នកឈ្នះបាទហើយយើងនឹងជួបត្រូវចាំទស្សនាហ្គេមទី2ជាបន្តទៀតបាទ